សួស្តីបងប្អូនថ្ងៃនេះនេះបេះស្អំមកស្អំធម្មជាតិខ្លួនឯងបងប្អូនណាកូនពៅខ្ញុំគេបេះស្អំធ្វើឡប្រហើមកមុខមុខកញ្ចប់ចប់មុខញឹមស្រស់ណាស់ណាមុខញឹមកញ្ចប់ចប់ហើយយាយគាត់វាយក្តាមមកអូនឆ្កឹះក្តាមនេះនឹងក្តាមអីនេះក្តាមល្អណាហើយនេះមានខ្យងមានក្តាមបងអូននេះមានត្រីត្រីចាប់ក្នុងអាងផ្សិមមិញ ឆ្កឹះក្តាមធំធំល្អក្តាមនេះក្តាមចាប់នឹងមួយគ្នានឹងមកដែរបងអូននិយាយគាត់ប្រកែស្លាប់ក្តាមគៀបដៃលោឲ្យធំធំគៀបធំធំ ក្តារស្បាយចិត្តកាត់ក្តាមទៅវិញមិនមកថតមកអីណាក្តាមចង់គៀបដៃផងអត់ហ៊ានប្រឡែងផងនេះអើយចង់ស៊ីក្តាមម្ដងដឹងថាធ្វើមិនបានទេអងថាបុកអឺខួរក្តាមឡប៉ុន្តែវាក្តាមវាវារស់គៀបមកបុកមិននឹងធ្វើមិនអញមិនធម្មតាធ្លាប់នៅស្រែទេបងប្អូនអើយធ្លាប់នៅស្រែដែរប៉ុន្តែក៏យើងមកសានៅស្រែ16 17ដូចជាបកស្រួលឥឡូវចង់ទៅរកគៀបដៃ ក្តាមចង់ខំណាក្តាមខំឡូវហើយ មិនថាយើងអ្នកក្រុងមិនដែលបកណាបងប្អូនថាធ្វើចូលទេបកបកណាបងប្អូនអ្នកស្រែគឺអ្នករកក្តាមស្លប៉ុន្តែ ចាប់ទៅស្រួលក្តាមខំឡូវបងអូន យើងស្រួលបកក៏យើងនៅតាមជនបទ ដាននេះវាសបកក្រាស់ អឺសបកក្រាស់បកក្រាស់វាដូច គ្រួបកហ្នឹង វាដូចស្ដេចក្តាមមិនចឹងហ៎អើយអើយយកបុកយកខួរឡបងប្អូនអើយ ឡប្រហើស្អំបងអូន ខ្ញុំខាន់ឡខួរក្តាម20ឆ្នាំហើយតាំងពីខ្ញុំមកនៅខេត្តមកបងប្អូនឥឡូវឡហើយឡខួរក្តាមហើយបុកស្លអានោះទិញកន្លះឆ្នាំហើយបងប្អូនអើយទិញកន្លះឆ្នាំហើយឥឡូវយកមកឡណា ចុះនងអត់បេះមកនង អានោះដាំខ្លួនឯងឡើងកើតឡើងដូចព្រៃផ្លែអាយងអាយើងប៉ុន្តែបើយើងទិញក្លោកគេយកមកឲ្យបងប្អូនបើមិនឡក្លោកនឹងក្លោកចោលហើយតែឡៃរវល់ទៅបេះអានោះយើងចោលអាក្លោកហ្នឹងខំទិញគេមកស្ដាយមើលខំទិញគេមកស្ដាយបន្លៃតឡរបស់យើងអាថ្មីថ្មីដាំហ្នឹងអាហ្នឹងចោលអង្គលខ្ញុំមកទិញរបស់ខ្ញុំអត់ទាន់ផ្លែបងប្អូនសាប់តែទិញមកដាក់ទូទឹកកកបានផែមួយអាទិត្យពីរអាទិត្យមិនអីចាប់របស់យើងចាប់ផ្ដើមផ្លែចេញមកឡើងស្ញេះដល់ពេលអញ្ចឹងយើងត្រូវការឡអាទិញគេនឹងសិនស្ដាយដែរ តបេះរបស់យើងទៅវាចោលអាទិញគេវានៅស្លបានដែរចឹងចឹងស្ដាយណាស់បងប្អូនអើយ ណែដាក់ទាំងអស់